បាទសួស្តីបងប្អូនថ្ងៃនេះគេតម្លាក់មក Honda CB 200X ណាបងប្អូននេះ 200X មិនមែន400ទេបងប្អូនគ្រាប់ដងឃើញតែ400ណាឥឡូវ 200X ហើយម៉ូតូនេះវិញដែរគឺប្រើប្រាស់បានគីឡូតិចខ្លាំងមែនតើក៏1000ជាងគីឡូហើយឆ្នាំខ្ពស់ទេបងប្អូនឆ្នាំ2024អានេះសញ្ញោសងខាងដៃប្រអប់ដៃហ្នឹងគឺមិនមែនសញ្ញោលេងបងប្អូនសញ្ញោស៊ីនមកពីជប៉ុនមកហើយម៉ូតូនេះគឺមិនទាន់ប្រើប្រាស់នៅស្រុកខ្មែរបងប្អូនហើយប្លុកម៉ាស៊ីនវិញខ្ចៅខ្យងគឺថ្មីពណ៌នេះស្អាតខ្លាំងមែនតើបងប្អូនគឺប្លែកបាទហើយចំណែកនេះគឺមានបំពាក់ពេលយើងវាយចតលយើងផ្លេចវាយចតលគឺវាយើងវាយចតលឡើងគឺវាបិទវាយចតលចោះគឺវាលោតភ្លើងហ្នឹងសញ្ញាយើងបាទហើយម៉ូតូនេះវិញដែរគឺស្អាតពណ៌ក៏ស្អាតដែរបងប្អូនហើយកញ្ចក់មកគឺសមមួយម៉ូតូតែម្ដងបងប្អូនហើយម៉ូតូបងប្អូនមើលគូក្រោយវាស្អាតខ្លាំងមែនតើណាបាទ Honda CB 200X ណាបងប្អូនមិនមែន400ទេណានេះ 200X បាទនេះថ្លៃគេដែរបងប្អូនខែខ្ញុំនាំម៉ូតូមកយ៉ាងថ្លៃថ្លៃស្អាតស្អាតបាទថ្មីថ្មីគីឡូតិចបាទបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកបានបាទសម្រាប់ Honda CB 200X នេះបងប្អូនអរគុណច្រើនបាទសម្រាប់ការតាមដានមើលវីដេអូបាទតោស្អាតណាស់បងប្អូនអើយអរគុណច្រើន។